ការមកលេងស្រុកនៅឆ្នាំនេះគឺមានអារម្មណ៍ថាខុសប្លែកពីឆ្នាំមុនមុនៗព្រោះក្រៅពីការបានជួបជុំជាមួយនឹងលោកយាយនិងអ្នកភូមិយើងទាំង3នាក់ក៏បាននាំឲ្យពួកគាត់បានស្គាល់នៅសេវាធនាគារ Digital ដែលអាចជួយឲ្យការរស់នៅកាន់តែងាយស្រួលនិងមានសុវត្ថិភាពដូចជាមីងមុំអញ្ចឹងឥឡូវគាត់អាចទទួលប្រាក់ពីកូនគាត់ដែលនៅក្រៅប្រទេសដោយមិនចាំបាច់រើអីវ៉ាន់ឡើងទៅបើកនៅផ្សារធំក្នុងក្រុងដូចមុនទេរីឯលោកយាយវិញគាត់ក៏មានគណនីធនាគារផ្ទាល់ខ្លួនដែលក្រៅពីការទុកដាក់លុយកាក់របស់គាត់បានត្រឹមត្រូវគាត់ក៏ចាប់ផ្ដើមប្រើប្រាស់ Canadia Bank App ថ្មីដើម្បីចាយវាយជាពិសេសគឺបង់ទឹកបង់ភ្លើងប្រចាំខែរបស់គាត់នឹងតែម្ដងហឹមគិតគិតទៅរាល់ថ្ងៃនេះឲ្យតែមាន Canadia Bank App ថ្មីប្រើប្រាស់គឺមានអារម្មណ៍ថាកក់ក្ដៅមិនថានៅទីណាពេលណាចង់ចាយវាយចាយអីគឺអាចធ្វើបានភ្លាមភ្លាមៗយកហ្មងម្យ៉ាងដែរណ យាយហើយយាយសង្ងំធ្វើអីតែឯងហ្នឹងហ៎ អឺកំពុងតែប្រវល់កងយកបន្ទុកកាលណាភ័ញហ្នឹងណា អាយ៉ាម៉ែឥឡូវលយម៉េះសិតស្គាល់ដល់កាណាភ័ញទៀត អេលេងសើចមិនបាន គេឡើងជេនស៊ីនេះឆ្លេ អុយយាយមានគេកំពុងមើលយើងហ៎ចឹងយាយមានអីចង់និយាយទៅកាន់ពួកគាត់អត់ អើយហើយនេះលួចមើលខ្ញុំតាំងពីកាលណាហ្នឹងអញ្ចឹងណាក្នុងឱកាសចូលឆ្នាំនេះខ្ញុំមកសូមជូនពរដល់បងប្អូនទាំងអស់សូមឲ្យមានសុខភាពល្អបរិបូរណ៍រកស៊ីទទួលទានមានបានប្រកបការងារអីទទួលបានជោគជ័យហើយធ្វើដំណើរទៅណាមកណានេះសូមឲ្យមានសុខសុវត្ថិភាពទាំងអស់គ្នាណាហើយកុំភ្លេច download Canadia Bank App ថ្មីប្រើទាំងអស់គ្នាណាសួស្តីឆ្នាំថ្មី សួស្តីឆ្នាំថ្មី